ព័ត៌មានសិល្បៈកំសាន្ត Update Today សូមស្វាគមន៍នៅភ្នំពេញនឹងមានព្រឹត្តិការណ៍នគរសង្ក្រាន្តរយៈពេល6ថ្ងៃដើម្បីអបអរសាទរពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែររដ្ឋបាលរាជធានីភ្នំពេញសហការជាមួយសហភាពសហព័ន្ធយុវជនកម្ពុជាបានប្រកាសរៀបចំព្រឹត្តិការណ៍វប្បធម៌កំសាន្តដ៏ធំប្រចាំឆ្នាំនគរសង្ក្រាន្តដែលនឹងប្រព្រឹត្តទៅរយៈពេល6ថ្ងៃពេញចាប់ពីថ្ងៃទី14ដល់ថ្ងៃទី19ខែមេសាឆ្នាំ2026ព្រឹត្តិការណ៍នេះធ្វើឡើងក្នុងគោលបំណងអបអរសាទរពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិឆ្នាំមមីនិងដើម្បីលើកកម្ពស់មរតកវប្បធម៌ខ្មែរក្រោមស្មារតីសាមគ្គីភាពនៃមហាគ្រួសារខ្មែរតែមួយកម្មវិធីនេះនឹងលាតសន្ធឹងតាមទីតាំងសំខាន់ៗជាច្រើនរួមមានរមណីយដ្ឋានប្រវត្តិសាស្ត្រវត្តភ្នំតំបន់សួនច្បារវឌ្ឍនៈផ្សាររាត្រីរហូតដល់តំបន់បាត់សាឡែននិងផ្សារទូទំពង់ជាដើមក្នុងព្រឹត្តិការណ៍នគរសង្ក្រាន្តឆ្នាំនេះសាធារណជននឹងបានចូលរួមក្នុងកម្មវិធីប្រពៃណីសាសនានិងកំសាន្តសប្បាយជាច្រើនទម្រង់ដូចជាពិធីទទួលទេវតាឆ្នាំថ្មីការដង្ហែក្បួននគរសង្ក្រាន្តដង្ហែព្រះពុទ្ធរូបការពូតភ្នំខ្សាច់ស្រង់ព្រះនិងការសម្ដែងសិល្បៈវប្បធម៌ដ៏សម្បូរបែបបន្ថែមពីលើល្បែងប្រជាប្រិយខ្មែរនិងការតាំងពិព័រណ៍ផលិតផលក្នុងស្រុករដ្ឋបាលរាជធានីភ្នំពេញក៏នឹងបើកដំណើរការផ្លូវថ្មើរជើងចតុមុខ Walk Street រយៈពេល6ថ្ងៃពេញជាប់គ្នាតែម្ដងចាប់ពីថ្ងៃទី14ដល់ថ្ងៃទី19ខែមេសាដើម្បីទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិឲ្យមកទស្សនារាជធានីភ្នំពេញកាន់តែច្រើនកកដើម្បីធានាបាននូវភាពរលូនសុវត្ថិភាពនិងសណ្ដាប់ធ្នាប់សាធារណៈអាជ្ញាធរមានសមត្ថកិច្ចបានរៀបចំទីតាំងចំណតយានយន្តជូនពលរដ្ឋនិងសំណូមពរឲ្យអ្នកធ្វើដំណើរដែលមិនមានការចាំបាច់មេត្តាជៀសវាងការឆ្លងកាត់តំបន់ប្រារព្ធពិធីខាងលើផងដែរប្រជាជនអាមេរិកកាន់តែច្រើនចាក់ចេញទៅរស់នៅប្រទេសផ្សេងព្រោះបានប្រាក់លើកទឹកចិត្តខ្ពស់ប្រភពពីសារព័ត៌មាន Unilet បានឲ្យដឹងថាបច្ចុប្បន្នជនជាតិអាមេរិកកាន់តែច្រើនឡើងកំពុងជ្រើសរើសទៅរស់នៅក្រៅប្រទេសខណៈដែលប្រទេសមួយចំនួនកំពុងផ្ដល់ប្រាក់លើកទឹកចិត្តនិងអត្ថប្រយោជន៍ជាហូរហែដើម្បីទាក់ទាញពួកគេឲ្យមករស់នៅប្រទេសខ្លួនរបាយការណ៍បានបង្ហាញថាថ្លៃចំណាយខ្ពស់ក្នុងការរស់នៅសហរដ្ឋអាមេរិកអាចជាកត្តារួមចំណែកដ៏សំខាន់ដែលជំរុញឲ្យជនជាតិអាមេរិកស្វែងរកឱកាសកសាងជីវិតថ្មីនៅប្រទេសដទៃទន្ទឹមគ្នានោះប្រទេសជាច្រើនកំពុងដាក់ចេញកម្មវិធីជាបន្តបន្ទាប់ដើម្បីលើកស្ទួយសកម្មភាពប្រជាជននិងសេដ្ឋកិច្ចជាតិនៅអឺរ៉ុបប្រទេសដូចជាក្រូអាស៊ីក្រិចអ៊ីឡង់អ៊ីតាលីអេស្ប៉ាញនិងស្វីសកំពុងផ្ដល់ការលើកទឹកចិត្តយ៉ាងច្រើនសម្រាប់អ្នកចង់មករស់នៅប្រទេសទាំងនេះអត្ថប្រយោជន៍មួយចំនួនក្នុងចំណោមនោះរួមមានលំនៅឋានតម្លៃទាបបំផុតនៅតំបន់ជនបទរបស់ក្រូអាស៊ីការផ្ដល់ប្រាក់ប្រចាំខែចំពោះអ្នករស់នៅលើកោះតូចៗរបស់ប្រទេសក្រិចជំនួយជួសជុលផ្ទះទំនេរនៅអ៊ីឡង់និងការលើកទឹកចិត្តជាសាច់ប្រាក់រហូតដល់$30,000នៅក្នុងតំបន់ខ្លះនៃប្រទេសអ៊ីតាលីអេស្ប៉ាញផ្ដល់ជំនួយសម្រាប់កម្មករពីក្រៅប្រទេសខណៈដែលស្វីសផ្ដល់ការគាំទ្រផ្នែកហិរញ្ញវត្ថុសម្រាប់គ្រួសារដែលមានឆន្ទៈក្នុងការប្តូរទីលំនៅមករស់នៅក្នុងទីក្រុងដែលសម្បូរភ្នំតូចៗក្រៅពីអឺរ៉ុបប្រទេសដូចជាម៉ូរីសនិងស៊ីលីក៏កំពុងទាក់ទាញអ្នកចំណូលថ្មីតាមរយៈការគាំទ្រផ្នែកហិរញ្ញវត្ថុនិងឱកាសអាជីវកម្មយ៉ាងច្រើនផងដែរស្រាកម្រអាយុជាង80ឆ្នាំមានតម្លៃជាង$80,000អាមេរិកស្រាកម្រមួយដបដែលត្រូវបានផលិតអំឡុងឆ្នាំ1945ត្រូវបានលក់ក្នុងតម្លៃជាង$80,000អាមេរិកនៅថ្ងៃទី31ខែមីនាឆ្នាំ2026បច្ចុប្បន្នស្រាមួយដបនេះមានអាយុកាល81ឆ្នាំហើយដែលបានក្លាយជាស្រាដែលថ្លៃបំផុតនៅក្នុងពិភពលោកមិនធ្លាប់មានពីមុនមកជាមួយនឹងតម្លៃប្រមាណ$81,250អាមេរិកក្រុមហ៊ុនលក់ដេញថ្លៃ Aker បាននិយាយថាស្រាកម្រ Domaine de la Romanée County ចំណុះ750មីលីលីត្រឆ្នាំ1945មានប្រភពមកពីទីតាំងរក្សាទុកស្រាក្រំដីដែលជាកម្មសិទ្ធិរបស់លោក Robert Trohin ត្រូវបានលក់ក្នុងតម្លៃបំបីកំណត់ត្រាពិភពលោកក្រុមហ៊ុនដេញថ្លៃបាននិយាយនៅក្នុងសេចក្តីប្រកាសព័ត៌មានមួយថាស្រាកម្រ Romanée County ឆ្នាំ1945តំណាងឲ្យស្រាចុងក្រោយបំផុតដែលផលិតក្នុងតំបន់ Domaine de la Romanée County ដែលមានចំការដាំដើមទំពាំងបាយជូរចាស់បំផុតស្រាកម្រនេះធ្លាប់បានលក់ក្នុងតម្លៃ$58,000អាមេរិកក្នុងឆ្នាំ2018សូមអរគុណចំពោះការតាមដានព័ត៌មានសិល្បៈកំសាន្ត Update Today